គេថាទឹកភ្នែកហូរគឺមានន័យថាកំពុងយំចម្លែកតែរូបខ្ញុំបែរហូរទឹកភ្នែកកំពុងសាទឹកកកខ្លាចជាដុំភ្លើងរីឯទឹកទន្លេប្រែរសជាតិប្រៃជីវិតខ្លាចច្របូកច្របល់បាញ់ច្រាំងទីក៏ព្រោះស្រីម្នាក់ដែលខ្ញុំស្រឡាញ់ស្មើជីវិតទាំងនឹងនាងមិនអាណិតទាំងចិត្តក្បត់ខ្ញុំទាំងបំពីធ្លាប់សាកល្បងដើរជីងដែរតែបេដូនដូកំសាតនៅរុញរាមួយជំហានចេញពីគេខ្ញុំប្រកាសស្លាប់អូនបោកបងនៅស្ទើរបងព្រាមិនគ្រុំក្រន់ប្រាអោយអស់កលតូចតន់តន់បងអាចនៅទ្រាំបាទឹកភ្នែកត្រមូលខ្លាយជាជាងបេដូនសល់មួយជំហានជាយាមឡើងឆាប់មកកំទេញឲ្យសាបសូន្យកុំអាតន់ឈប់ក្បត់ដរាបងនៅដងហាមកុំថយអូនត្រូវបងកើតឲ្យរូបបងឆាប់មរណាពេលនោះអូននឹងបានសំចិនឃើញនោះស្មោះត្រង់រលីបានជីវិតនេះអូនឲ្យបងស្លាប់គឺបងស្លាប់ឲ្យរូបបងបងស្លាប់ឬបងស្លាប់អូនបងនៅស្ទើរឬបង
ឲ្យអស់កលទួយតន់តន់វងអាចនៅទ្រាំបានទឹកភ្នែកត្រមូលខ្លាយជាឈាមហើយដងសោមមួយជំនៀងជាយឹមឡើងឆាប់មកកំសិញឲ្យសាបសូន្យត្រូវបងកើតឲ្យរូបបងឆាប់មកណាពេលមានអូននឹងបានសុំចិត្តឃើញមួយស្មោះត្រង់រស់នេះបានជីវិតនេះអូនឲ្យបងស្លាប់ឬបងស្លាប់